សួស្តីអ្នកទាំងអស់គ្នា Hello everyone, welcome to my makeup challenge ចាតើចង់ដឹង makeup challenge ហ្នឹងមិនវិញមកគឺនាងខ្ញុំ make up ដោយគឺ lucky draw ហ្នឹងណាចាគឺចែប្រើ lucky draw នេះពងវិលពងវិលហើយចែហើចែរាប់ color ភ្នែកចែហ្នឹង and then ចែឲ្យ color ភ្នែកចែហ្នឹងមាន18ពណ៌ចែ select វាទាំងអស់ហើយដាក់លេខរៀងពី1រហូតដល់លេខ18នៅក្នុង lucky draw ហ្នឹងហើយចែប្រើ color ភ្នែកហ្នឹង3 3ដង3តង់ណាទាំងអស់គ្នាចែប្រើឲ្យផាត់ដបភ្នែកឲ្យរបៀបឆាយផាត់រដងយកដបឲ្យយកស្មៅឲ្យចឹងសាច់ភ្នែកសាច់របៀបទូចាយបាក់យល់ណាតោះឥឡូវកុំឲ្យចាប់យូរចាំយូរតោះ let's go, let's see together. Go go. ឥឡូវតោះនេះ color ភ្នែកចែ18ពណ៌ឥឡូវចែមកចុចជាមួយនឹងការ lucky draw លើកទី1ចាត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 ា one two អូយូរម៉េះចាញក្តុកក្តួនតិចណា okay ឥឡូវចាយផ្លាច់នេះមុននឹង lucky draw នឹងចាយផាន់ម្សៅទំនាប់សិនណាអូនចាយដាក់ម្សៅទំនាប់សិនណាអូនចាយផ្លេចឲ្យឆឹងបដ ாய் ដាក់វាមកតែនេះមុខចែដាក់ sunscreen ហើយណាទាំងអស់គ្នាណាចែដាក់ sunscreen ហើយនេះឥឡូវចែពងរចាប់នេះរប៉ងរអីចឹងណា okay ទាំងអស់គ្នាឥឡូវចែផាន់ម្សៅហើយហើយដាក់ម្សៅត្រឡប់ហើយហើយណាដល់ទាំងអស់គ្នាឥឡូវហើយចែក៏បានវាយ contour ច្រមុះហើយនឹងមុខឲ្យហើយហើយអ្នកទាំងអស់គ្នាចាឥឡូវតោះចាំការតើឥឡូវមកចុចជាមួយនឹងផ្សងសំណានជាមួយ lucky draw ជាមួយចាទាំងអស់គ្នាថាពណ៌មិនដំបងនឹងចាយបានពណ៌លេខរៀងទីតោះ okay go go បាក់ត្រេតបាក់ទីបាក់បាក់ទីបាក់ទីបាក់ទីចិនតាបាក់ទីចិនអាលេខ18អូនអើយនេះទឹកមុខសបាយអត់មានអត់មានដឹងសោះអូនអើយចាំមើលណែចាំមើលចេញគីឡូភ្នែកអូនឥឡូវចាមនេះទាំងអស់គ្នាណាចានេះចាកំពុងកំពុងរាប់ឯណានេះ enjoy អូនកំពុង enjoy ហើយចាយល់ហ្មងលេខកតុយនេះ18នេះយូចាតែដឹងនេះមានជាការឲ្យភ្លេចឃ្លាំងសាហាវហ្មងនេះអូនអើយនេះចាប់ផ្ដើមអត់ហើយមើលតា reaction ចាយចាយឃើញពណ៌ចាយព្រឺមកតើឥឡូវឲ្យចាយសំប្រាឲ្យសុំឲ្យ show អី show នឹងអស់គ្នាអំពីឲ្យ step ទី1ដែលចាយផាត់នេះផាត់ជាមួយនឹងពណ៌ហ្នឹងសោញញឹមសធម្មតាអូនចាពេលដាក់លើផ្លេចផាក់មីអូនអើយដូចផាត់មុខទៅលេងក្នុងអើយព្រៃអាម៉ាសូនអូននេះតោះឥឡូវហើយដល់វគ្គទី2តចំទី2អីមកឥឡូវជួបជាមួយនឹងការបង្វិលឆាចាប្រជាសេនតាមួយណាចាត្រូវលេខប៉ុន្មានណាអើលេខ12មីអូនអើយមកចាមកចាប់ចាប់ចាឥឡូវចាសិនដកជាមួយនឹងជក់សិនចាឆាប់នេះជក់នេះពាក្យច្រើនចាប្រើឥឡូវតោះពណ៌នេះមើលទៅវារៀងអឺឆ្ងាញ់តិចអត់អីអឺពណ៌នេះចាហើយតែអាចទទួលយកបានឥឡូវចាដាក់នៅភ្នែកចាប់ដាក់តិចតិចសិនអូនអើយតិចតិចសិនអី okay, let go to round 3តោះអុយរៀងយូរដល់ហើយនេះរៀងយូរដល់ហើយនេះឥឡូវតាចូលជាមួយនឹងវគ្គទីចុំទី3កំចាំយូរតាតាអូនតា ចាប់ផ្កាយអូនអើយចាប់ផ្កាយហ្នឹងមកប៉បួងសួងហើយមកអ្នកមកចាប់ផ្កាយបិទភ្នែកហ្នឹងអ្នកហើយប៉ុន្មានលេខលេខ8អូនអើយមីអូនអើយ8លេខ8មីអូនអើយនេះប៉អត់ចាំតើឡើយចាយឆែកពណ៌ឲ្យចាយឃើញពណ៌នេះOK เพราะว่าដោយលេខអាដូចអាវគ្គអាចុំទី2ពណ៌នេះចាយ OK អូនអើយមកចាយចាយសុំវាយវាវាអត់មកពណ៌វាជាប់ទឹកពេកអូនមកចាយផាត់ស្ដាងស្ដាងតាតាចាយផាត់ស្ដាងស្ដាងតាចាំតែអូននេះប៉ាត់យកប៉ាត់យកឯណាមីអូនចាយប៉ាត់យកចាយសុំប៉ាត់យកចាយប្រញាប់ដែរ OK OK ឡា OK អត់សូវអីម៉ានអូនតែនៅក្នុងកាមេរ៉ាសូវអីទេអូនតែនៅក្រៅអូនអើយភ្នែកហោះហោះតែហោះតែភ្នែកហ្មងតែឥឡូវចាយសុំ review មួយសិនមួយកន្លងភ្នែកអាមួយជក់ផាត់ភ្នែកនេះហ่ะអូនចាយ recommend ឲ្យប្រើហ្មងនេះសម្រាប់អ្នកចូលចិត្ត make up ឬមួយកញ្ញាតំចាប់ប្រា make up ឯនឹងអូនអើយប្រើជាមួយជក់នេះឬមួយកញ្ញាប្រញាប់ធ្វើកាយដាក់តាមខ្លួនអូនអើយដើរលេងមាត់សមុទ្រដើរលេងស្រុកទៅស្រុកផាត់មុខសេកាយអូនអើយដាក់តាមមកដាក់តាមមកសេតជក់នេះគឺថា the best ហ្មងចាយនិយាយមែនចាប្រើផ្ទាល់នេះចាយរ៉េតឲ្យ10លើ10ហ្មងអូននេះថា best សាហាវចាចាអត់និយាយលេងទេចាចូលចិត្តនិយាយរៀលប្រោយកុំភ្លេចជួយ support ចែអូនចាចែមិននួនឡូវចូលចូលជាមួយនឹងវគ្គផាត់ប្លើណាអូននេះគេទៅមកជក់នឹងចែផាត់តែមកជក់នឹងគឺស្អាតតាណាអត់អស់ទេអូនអើយនេះហើយធូរថ្លៃទៀតណាអូនណាចែនិយាយមែននេះឥឡូវដាក់ប្លើដាក់ប្លើមកដាក់យកមកជាមួយនឹងអឺភាពអៀនអូនចង់បានខ្លាំងអូនចង់បាននិយាយស៊ីញាក់អី អូនដាក់ចាក់កុំភ្លេចទេអូនអើយច្រមុះជាមួយនឹងចកាអូនដាក់ឲ្យវាពេញសັບពេញផ្ទៃមុខឲ្យវាមានភាពទៀនឲ្យវាស្មើដៃគ្នាអូនដាក់មកឆ្ងាញ់មកចាយលើកមេដៃឲ្យទៀតអូនចាយនៅតែស្អាតឥឡូវចាយលាបជាមួយនឹងក្រែមហើយវាលាបជាមួយនឹងក្រែមដាក់តិចតិចអូនចាយអត់សូវខ្លាំងក្រែមលីបក្រអលីបក្លោចាយទៅចិត្តបែបចាំងចាំងលីងលីងហើយចឹងមកកញ្ចក់ឆ្វាយឆ្វាយអីចឹងណាដាក់វាច្រើនច្រើនមកអូនេះក្លោអូយចាយតចាយផាត់ភ្នែកចាយភ្លេចហ្មងមានជាការភ្លេចភ្លាំងគ្រប់វគ្គហ្មងចាយនិយាយមិនគ្រប់ស្ទះចាយមានជាការភ្លេចភ្លាំងមកហើយនេះចាយឡើងមកកັບច្បោះភ្នែកជាមួយនឹងអាកັບច្បោះភ្នែកដល់ជាខ្ជូតដល់ទូចមួយនេះហើយឥឡូវកັບកັບមកខាងលាបមកខាងអូនកັບមកខាងលាបមកខាងហើយកັບមកខាងទៅលាបខាងទៀតកុំកັບតាំងពីហើយកុំលាបអត់ការទេណាអូនលាបធ្លាក់ភ្នែកអូឥឡូវដាក់វាតិចតិចមកអត់តិចតិចដាក់មកឆ្ងាញ់មកកូនដាក់មកឆ្ងាញ់មកទាំងលើទាំងក្រោមដាក់ស្មាដៃគ្នាចារីកមិនដាក់ស្មាដៃគ្នាលើក្រោមនោះដើម្បីឲ្យឃើញភ្នែកយើងឆ្វាតគេស្លឹងមកឃើញភ្នែកយើងគឺជាប់បន្ទាក់យើងមក OK ឥឡូវដល់វគ្គ final look ហើយអូនជួយ recommend ជួយត្រែរចាមួយ thank you ណាអូនអរគុណ love you.